អាកាយនដ្ឋានអន្តរជាតិខេត្តសៀមរាបសម្រេចបានចំនួន 47% ហើយគិតត្រឹមដើមខែធ្នូនេះដំណាក់កាលទី1នៃអាកាយនដ្ឋានអន្តរជាតិអង្គរខេត្តសៀមរាបកម្ពុជាសម្រេចបានចំនួន 47% នៃគម្រោងសរុបនេះបយងតាមសារព័ត៌មាន The Cambodia China Times នៅថ្ងៃទី5ខែធ្នូឆ្នាំ2022អាកាយនដ្ឋានអន្តរជាតិខេត្តសៀមរាបអង្គរបានចាប់ផ្ដើមសាងសង់នៅក្នុងខែមីនាឆ្នាំ2020គម្រោងនេះបានចែកចេញជា3ដំណាក់កាលដែលក្នុងនោះទុនវិនិយោគសរុបក្នុងដំណាក់កាលទី1មានប្រមាណ880,000,000ដុល្លារសហរដ្ឋអាមេរិកលោកស៊ីនចាំសេរីវុធាអ្នកនាំពាក្យលេខាធិការដ្ឋានអាកាសចរស៊ីវិលកម្ពុជាបាននិយាយថាគិតត្រឹមដើមខែធ្នូគម្រោងដំណាក់កាលទី1សម្រេចបានចំនួន 47% ហើយគម្រោងនេះចំណាយថវិកាប្រមាណ310,000,000ដុល្លារសហរដ្ឋអាមេរិកវាត្រូវបានរំពឹងថានឹងរួចរាល់ 70% នៅក្នុងខែធ្នូឆ្នាំនេះលោកបានបន្តថាគម្រោងចម្បងនឹងត្រូវបញ្ចប់នៅក្នុងខែមីនាឆ្នាំ2023ហើយវានឹងត្រូវបានដាក់ឲ្យដំណើរការសាកល្បងនៅចុងឆ្នាំដូចគ្នាឬដើមឆ្នាំផងដែរគូបញ្ជាក់ផងដែរថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរគឺស្ថិតនៅក្នុងស្រុកសូនីគមខេត្តសៀមរាបចម្ងាយប្រមាណ40គីឡូម៉ែត្រពីប្រាសាទអង្គរវត្តមានផ្ទៃដីប្រមាណ700ហិកតាក្រោយបញ្ចប់គម្រោងនេះវាអាចបំពេញតាមការហោះហើរនិងចុះចតនៃយន្តហោះធំៗ ដូចជា Boeing 777និង Airbus A340 អ្នកដំណើរឆ្លងកាត់អាកាសយានដ្ឋានមានអ្នកដំណើរ7លាននាក់ក្នុងមួយឆ្នាំនៅដើមប្រតិបត្តិការរបស់ខ្លួនដែលនឹងកើនឡើងដល់10លាននាក់នៅក្នុងឆ្នាំ2030និងអ្នកដំណើរ20លាននាក់នៅក្នុងឆ្នាំ2050សមត្ថភាពដឹកជញ្ជូនទំនិញនឹងត្រូវបង្កើនពី 10,000 តោននៅដំណាក់កាលដំបូងដល់ 60,000 តោននៅក្នុងឆ្នាំ2050